វត្តដោះក្របីហើយចៃទុំគឺដូចគ្នាដូចគ្នាទាំងអស់តាំងពីដើមតាំងពីស្លឹកតាំងពីផ្កាតាំងពីផ្លែគឺដូចគ្នាអញ្ចឹងអត់មានខុសទេគឺដូចគ្នាបើយើងមិនច្បាស់គឺយើងច្រឡំហើយបងប្អូនអាប្រើប្រាស់ហ្នឹងច្រឡំពីព្រោះដូចគ្នាផ្លែក៏ដូចគ្នាស្លឹកដូចគ្នាវល្លិដូចគ្នាអញ្ចឹងបើបងប្អូនមិនច្បាស់ទេពឹងឲ្យគាត់រកឲ្យទៅវល្លិដោះក្របីហ្នឹងនឹងមិនច្បាស់យ៉ាច្រឡំគ្នាលេងឆាតបានទេចំណាយអីទៅឲ្យគាត់រកឲ្យនេះស្លឹកវល្លិដោះក្របីគឺដូចវល្លិចេកទុំអញ្ចឹងអត់មានខុសទេសូមគោរពនិងជម្រាបសួរស្វាគមន៍បងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃច័ន្ទ14រោចខែបឋមសាទឆ្នាំមមីអដ្ឋស័កពុទ្ធសករាជ2570ត្រូវនៅថ្ងៃទី13ខែកក្កដាឆ្នាំ2026ដោយសារតែមានបងប្អូនសំណុំពរឲ្យខ្ញុំជួយជួយថតបង្ហាញអំពីវល្លិដោះក្របីគាត់បានមើលនៅក្នុង page ឆាយរិមខ្មែរអង្គរ page ឆាយរិមខ្មែរអង្គរដែលបងប្អូនប្រុសគាត់បានចែករំលែកអំពីវល្លិដោះក្របីណាវល្លិដោះក្របីតាមពិតទៅវល្លិដោះក្របីហើយចៃទុំគឺដូចគ្នាដូចគ្នាទាំងអស់តាំងពីដើមតាំងពីស្លឹកតាំងពីផ្កាតាំងពីផ្លែគឺដូចគ្នាអញ្ចឹងអត់មានខុសទេគឺដូចគ្នាបើយើងមិនច្បាស់គឺយើងច្រឡំហើយបងប្អូនប្រើប្រាស់ហ្នឹងច្រឡំពីព្រោះដូចគ្នាផ្លែក៏ដូចគ្នាស្លឹកដូចគ្នាវល្លិដូចគ្នាអត់មានខុសទេតែអ្វីដែលខុសខុសត្រង់ផ្លែផ្លែដោះក្របីយើងហូបបានខ្ចីក៏ហូបបានទុំក៏ហូបបានដែរខ្ចីមានគ្រាប់វានៅក្នុងហ្នឹងហើយហូបទៅឡមឡមទុំក៏ហូបបានឆ្ងាញ់ផ្លែវល្លិដោះក្របីហូបបានតែវល្លិចេកទុំហូបអត់បានទេខ្ចីក៏ហូបមិនបានទុំក៏ហូបអត់បានដែរតែអ្វីអ្វីដូចគ្នាទាំងអស់តាំងពីផ្កាក៏ក្លិនក៏អូបស្លឹកវល្លិគឺដូចគ្នាការវល្លិដោះក្របីក៏ក្រអូបផ្កាវល្លិចេកទុំក៏ក្រអូបដែរផ្កាគឺក្រអូបដូចគ្នាអញ្ចឹងបើបងប្អូនមិនច្បាស់ទេពឹងឲ្យគាត់រកឲ្យទៅវល្លិដោះក្របីហ្នឹងនឹងមិនច្បាស់យ៉ាច្រឡំគ្នាលេងឆាតបានទេចំណាយអីទៅឲ្យគាត់រកឲ្យនេះស្លឹកវល្លិដោះក្របីគឺដូចវល្លិចេកទុំអញ្ចឹងអត់មានខុសទេកាលខ្ញុំនៅក្មេងៗបេះតហូបនឹងផ្លែហ្នឹងតែអត់ដឹងថាអ្វីជាអ្វីទេឃើញផ្លែឈើផ្លែព្រៃក៏ចិត្តតែបេះហូបទៅហូបឆ្ងាញ់ជូរអែមជូរអែមឆ្ងាញ់ដល់ពេលឃើញប្អូនបង្ហោះអញ្ចឹងមក ស្លឹករបស់វាបាទស្លឹករបស់វាខ្ញុំធ្វើយឺតយឺតឲ្យច្បាស់បាទបាទពុកម៉ែបងប្អូនឆាតនេះពេកវីដេអូនេះវែងបន្តិចឲ្យពុកម៉ែបងប្អូនព្រោះយើងរៀបរាប់អស់បាទនេះស្លឹកហើយបាទស្លឹករួចនៃផ្លែវាបាទផ្លែវាជាប់នឹងតងតែម្ដងបាទនេះបាទហើយដើមវានៅទូចគឺបន្លាអញ្ចឹងពុកម៉ែបងប្អូនបាទនេះនៅទូចបន្លាតែពេលវាធំទៅវាតែងតែជ្រុះបន្លាអញ្ចឹងពុកម៉ែបងប្អូនបាទនេះវាជ្រុះបន្លាវាទៅជាមេឃមេឃដូចស្នែងក្របីអញ្ចឹងពុកម៉ែបងប្អូនបាទ ខ្ញុំឃើញអូអានេះដូចដែលខ្ញុំធ្លាប់ហូបពីដើមហើយបានសួរគ្រូគ្រូថែមទៀតឆាតសួរទៅបានលោកគ្រូលោកគ្រូគាត់ថាអូនឹងវត្តដល់ក្របីឆាតវីដេអូគាត់ហ្នឹងវីដេអូប្អូនឆាយរៀមហ្នឹងឆាតឲ្យគ្រូគ្រូគាត់មើលហ្នឹងគាត់ថានឹងវត្តដល់ក្របីហើយហើយខ្ញុំសួរគាត់ចេកទុំហ្នឹងគាត់ថាមែនទេដោះក្របីហើយខ្ញុំថ្ងៃហ្នឹងខ្ញុំវាអត់ដឹងថាម៉េចទេអារម្មណ៍ចេញទៅក្រៅហ្នឹងទៅកន្លែងសួនទឹកនៅត្រាំខ្នានេះនៅខាងកើតផ្សារត្រាំខ្នាសួនទឹកអឺកន្លែងចំការតាប៉ុលអចំការតាបុលចំការតាបុលហ្នឹងគេធ្វើសួនទឹកនៅហ្នឹងហើយដើរទៅអត់បានចាប់អារម្មណ៍ទេ វត្តដោះក្របីនៅគៀនតនេះឲ្យផ្លូវចែខ្ញុំទៅអត់បានឃើញណាដើរទៅថតកន្លងជុំវិញដល់ពេលចេញវិញចេញមកវិញហ្នឹងរៀបឡើងឡានហើយបើកឡានឡើងឡានហើយដល់ពេលខ្ញុំហ្នឹងអើតមើលក្រុមឡានអីចឹងលោកមានន័យថាលោកមានសត្វធាតុអីនៅក្រោមចឹងណាប្រុងចេញឡានប្រុងឡើងតែមកវិញអើតមើលក្រុមឡានអើតអីចោលភ្នែកទៅវានៅគៀននោះឡាននៅតែនេះវត្តនៅតែនោះក្បែរមាត់ទឹកទឹកស្រះពីដើមស្រះយូរហើយមិនមែនតែស្រះឡើយដោះនៅជាប់មាត់ទឹកហ្នឹងដល់ពេលកលេចទៅឃើញអីប្អូនឆាយរៀមហ្នឹងគាត់ចែកម្លែកថ្មីថ្មីនេះឃើញហ្នឹងខ្ញុំកលេចទៅឃើញចុងនេះដូចវត្តដោះក្របីហើយខ្ញុំពិនិត្យមើលហ្នឹងដូចវត្តចេកទុំដល់អីហ្នឹងមិនមើលយូរទៅអូដោះក្របីហើយមិនចេកទុំទេឃើញផ្លែឃើញជាកោបនេះផ្លែខ្ញុំបេះមួយព្រោះកន្លែងគេសួនគេហើយខ្ញុំកាច់មែកប៉ុណ្ណឹងវិញខ្ញុំភ័យទេនេះខ្លាចគេឃើញគេខាត់ព្រោះកាមេរ៉ាគេបេះផ្លែបានមើលផ្លែជាកោមអញ្ចឹងតែជាកោម3 4ហ្នឹងផ្លែតិចមិនជាកោមច្រើននៅក្នុងនោះផ្លែ3 4ចាំមើលខ្ញុំថតបង្ហាញវីដេអូខ្ញុំថតតែមិនបានច្បាស់ទេអញ្ចឹងបងប្អូនទស្សនានៅដើមវត្តនេះវត្តដោះក្របីនេះថតបង្ហាញបងប្អូនទស្សនាទាំងអស់គ្នាសូមអញ្ជើញយ៉ាងម៉េចដែរពុកម៉ែបងប្អូនបន្ទាប់ពីបានទស្សនាវត្តដោះក្របីនឹងហើយយ៉ាងម៉េចដែរដូចវត្តចេកទុំហ្នឹងហើយដូចវត្តចេកទុំអញ្ចឹងហើយក៏សូមអធិស្ឋានចំពោះអូនម្ចាស់เพจឆាយរៀមខ្មែរអង្គរណាដែលជាម្ចាស់เพจហ្នឹងក្រែងខ្ញុំនិយាយនៅក្នុងវីដេអូនេះមានការលើសលុះខ្វះខាតអំពីវត្តដោះក្របីហ្នឹងអូនអធិស្ឋានផងគ្រាន់តែការសំណូមពររបស់បងប្អូនដែលគាត់បានឃើញเพจឆាយរៀមខ្មែរអង្គរហ្នឹងគាត់ប្រាប់អំពីសារៈប្រយោជន៍វត្តដោះក្របីព្យាបាលភ្នែកទុយថ្លែនភ្នែកដោះសាច់ដោះអីហ្នឹងណាគាត់ឲ្យខ្ញុំជួយធ្វើវីដេអូថតបង្ហាញចែកដនបានឃើញទៅហ្នឹងបានឃើញទេមិនដឹងមានអារម្មណ៍មិនបានទៅដល់ហ្នឹងដូចទាញទៅណាទាញទៅឲ្យចំវត្តដោះក្របីហ្នឹងហើយបានថតបង្ហាញបងប្អូនស្គាល់ហើយក៏រធ្វើតាមដោយប្អូនប្អូនឆាយរៀមខ្មែរអង្គរគាត់ប្រាប់ទៅ គាត់តក់ដែលបងប្អូនធ្លាប់មើលវីដេអូគាត់ហ្នឹងខ្ញុំគ្រាន់តែថតបង្ហាញចែកដនបានជួបវល្លិដោះក្របីហ្នឹងប៉ុណ្ណឹងទេហ្នឹងហើយពីព្រោះគាត់ឲ្យជួយ share ជួយចែករំលែកបន្តអញ្ចឹងបើគាត់មិនបានប្រាប់ក៏ខ្ញុំអត់ហ៊ានធ្វើវីដេអូហ្នឹងដែរហើយបើសិនជាមិនច្បាស់លាស់អីឬមួយក៏មិនមែនជាវល្លិដោះក្របីសូមបងប្អូនជួយប្រាប់ខ្ញុំផងខ្ញុំនឹងលុបវីដេអូនឹងកុំឲ្យបងប្អូនមើលទៅច្រឡំហ្នឹងស្លឹកវារលោងច្រឡំជាមួយនឹងវល្លិចេកទុំអញ្ចឹងវល្លិដោះក្របីហ្នឹងអញ្ចឹងបងប្អូនស្គាល់ក៏រកធ្វើតាមវិធីដែលបងប្អូនរីមគាត់ប្រាប់អញ្ចឹងណាហ្នឹងហើយការថតបង្ហាញវល្លិដោះក្របីនេះគឺដើម្បីទៅតាមសំណូមពរបងប្អូនដែលបានសុំពីព្រោះខ្ញុំអ្នកថតដើមឈើដើមព្រៃចឹងដែរគាត់ឲ្យថតឃើញលោកខ្ញុំស្គាល់អីក៏ឲ្យថតលើបានឃើញថតចែករំលែកដល់ពួកគាត់អញ្ចឹងណាហ្នឹងហើយព្យាបាលរោគភ្នែកឡើងបាយអីភ្នែកអីដោះបន្ទូថ្លែមដោះសាច់អីហ្នឹងភ្នែកក្រហមហ្នឹងយកទឹកហ្នឹងហើយបងប្អូនស្គាល់ក៏រកទៅបើមិនច្បាស់ទេតាក់ទងបងអូនខ្មែរបងអូនម្ចាស់ពេកឆាយរីមខ្មែរអង្គរហ្នឹងទៅឲ្យគាត់រកឲ្យបើយើងចង់បានតើកុំគិតច្រើនបើគិតច្រើនអត់បានទេគាត់យកប្រមាណក៏ផ្ញើលុយឲ្យគាត់ទៅគាត់ត្រូវការចំណាយដែរកុំឲ្យចាំដល់របស់បានមកហើយបានផ្ញើទៅតែបងប្អូនណាស់ថាថាខ្លាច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 គាត់ក៏ខ្លាចយើងដែរតែខ្ញុំមិនដឹងគាត់មិនទេណាបើបងប្អូនខ្លាចថាគាត់បោកចឹងបងប្អូនទៅជួបគាត់ទៅយកដល់ផ្ទះគាត់ហ្នឹងតែបើបងប្អូនឲ្យគាត់ផ្ញើត្រូវតែផ្ញើលុយឲ្យគាត់មុនទៅបើគាត់គិតមិនមិនតាមហ្នឹងតែគឺបើបងប្អូនស្គាល់ក៏រកទៅគាត់ធ្វើខ្លួនឯងដូចគាត់បានប្រាប់គាត់ប្រាប់ឲ្យយើងរកតាតែយើងអត់ស្គាល់យើងរកមិនមានត្រូវការពឹងឲ្យគាត់ផ្ញើមកហើយបើខ្លាចគាត់ដដែលបាច់ទេបាច់ពឹងឲ្យគាត់រកទេតែសំខាន់យើងត្រូវការតាក់ទងគាត់បានតាមមើលឃើញក្នុង comment បងប្អូនខ្លះតាក់ទងគាត់បានហ្នឹងអញ្ចឹងអ្វីដែលសំខាន់យើងតាក់ទងបានហើយកុំខ្លាចគាត់ហ្នឹងបងប្អូនផ្សេងតែបើខ្ញុំវិញត្រូវការសំខាន់ឲ្យតាក់ទងគាត់បានគាត់ប្រហែលម៉ានយើងយកម៉ានគាត់ត្រូវការមកផ្ញើគាត់ទៅបើសិនជាគាត់បោកក៏យកទៅប្រាប់ឲ្យរចែករំលែកទៅថតក្នុងព្រៃ បាទអូមូសដល់ហើយពុកម៉ែបងប្អូនអើយ មូសខំនៅក្នុងវីដេអូហ្នឹងឃើញមូសខំច្រើននេះខំថតបង្ហាញប្រាប់ប្រាប់យកប៉ុនណាស្គាល់រទៅប្រាប់តាំងពីរបៀបប្រើតាំងពីអីអីអស់វត្តដល់កបីហ្នឹងបើស្គាល់ឲ្យរទៅព្យាបាលភ្នែកហ្នឹងនេះទៅបន្ទួយថ្លើមភ្នែកដោះសាច់អីហ្នឹងដល់ពេលមិនស្គាល់ឲ្យគ្នារទៅជាខ្លាចគ្នាទៅវិញអញ្ចឹងបាយទីនៅឈឺអញ្ចឹងទៅបងប្អូននិយាយចេះវែងឆ្ងាយប៉ុណ្ណឹងសូមជម្រាបលា។